បាទសួស្តីបងប្អូនអរគ្នាមកមើលខ្នោនេះសម្រាប់ចិត្តជ្រុះមកហ្មងទុំមួយថ្ងៃឯងប៉ុន្តែគាត់ខ្ពស់ពេកយើងបាក់បេះភាសាដើមខ្ពស់ពេកហើយដើមចឹងមើលដើមនៅខ្ពស់សឡំចឹងស្រេចតថ្ងៃនេះជ្រុះមកហួចដឹងកលួយស្អុយបាត់ហើយណាបានអីទៀតខាតទៅដោយមើលដល់ខ្មៅងូចសាបាត់មានថាបាក់បេះខ្ជិលខ្លាច់ធ្លាក់មកបែកគេទុកទៅមួយថ្ងៃពីរសេវាជ្រុះមកមើលខ្មៅស្អុយលួយបាត់មានអីទៀតមានអីស៊ីកើតទៀត។